សួស្តីពុកម៉ែបងប្អូនបាទនេះខ្ញុំចែករំលែកអំពីបំណុលខ្លាយទៅជាអ្នកមានបំណុលខ្លាយទៅជាអ្នកមាននេះក្នុងប្រធានបទនេះក្នុងគោលម្ដងយើងបាននិយាយថាបំណុលខ្លាយជាអ្នកមានគឺសម្រាប់អ្នកវិនិយោគមានន័យថាគាត់ទៅខ្ចីបំណុលពីធនាគារគាត់យកមកវិនិយោគនៅលើវិស័យហិរញ្ញវត្ថុដូចគ្នាពាក់ព័ន្ធទៅនឹងការផ្ដល់ប្រាក់កម្ចីគាត់យកទ្រព្យរបស់គាត់ទៅខ្ចីធនាគារប៉ុន្តែគាត់យកលុយនោះមកដាក់កម្ចីយើងយកទ្រព្យពីយើងមកវិញដំណុលខ្លាយជាអ្នកមានការវិយតម្លៃបំណុលគាត់បានវិយតម្លៃស្តៀងធនាគារប៉ុន្តែគាត់ដាក់លក្ខខណ្ឌច្រើនក៏មានវិធីសាស្ត្រច្រើនដើម្បីគាត់យកមកពីធនាគារ100,000ទ្រព្យរបស់គាត់200,000នេះប៉ុន្តែគាត់យកអា100,000របស់ធនាគារហ្នឹងគាត់យកទៅវិនិយោគជាមួយនឹងអាទ្រព្យ100,000 ដុល្លារណាយកទៅ100,000នេះទៅវិនិយោគ100,000 ដុល្លារអញ្ចឹងបើសិនជាមានបញ្ហាកើតឡើងគាត់បាន100,000 ដុល្លារមកវិញមកដោះបំណុលជាមួយធនាគារ200,000មែនទេអញ្ចឹងគាត់ចំណេញបានចំណេញបាន800,000នេះហើយបំណុលខ្លាយជាអ្នកមានអាហ្នឹងខ្ញុំសង្ខេបតែមួយមុខទេនៅមានមុខរបរនៅមានវិធីសាស្ត្រច្រើនដើម្បីដោះបំណុលខ្លាយជាអ្នកមានហ្នឹងមានរូបមន្តច្រើនណាស់ហើយខ្ញុំនឹងលម្អិតមេរៀននេះលម្អិតប្រធានបទនេះនៅក្នុង market 169របស់ខ្ញុំណា website ណា website market169.com ដែលខ្ញុំលីងជាមួយ Facebook ណាបងប្អូនអាចចូលទៅមើលបានណាអរគុណច្រើនបាទជម្រាបលាបាទ